ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុងអឺលីថានីន shop បងប្អូនទាំងអស់គ្នាហើយថ្ងៃនេះជួបបងស្រីដែលជាម្ចាស់ shop ផ្ទាល់តែម្ដងជំរាបសួរបងបាទបងអឺបងអឺតែនៅក្នុង mart បងបងឬក៏ shop បងបងនេះមានលក់ផលិតផលគ្រឿងលក់អីគេខ្លះបង ចាអូនអើយនៅក្នុងនេះធានា shop ដែលយើងមានទីតាំងនៅផ្សារជុកមាសនេះគឺយើងមានលក់អើយគ្រឿងទេសរបស់អើយគ្រឿងលួងច្រើនមកអូនមានតាំងពីម្សៅស៊ុបមាន់ម្សៅស៊ុបបន្លែហើយនិងគ្រឿងខគោគ្រឿងឆាបាយឆាគ្រឿងដុតមាន់និងគ្រឿងអើយស្លការីគឺយើងមានមានគ្រប់មុខ គ្រប់មុខទាំងអស់និយាយទៅគ្រប់មុខទាំងអស់បងប្អូនអាចអញ្ជើញមកទិញនៅជាមួយនឹង shop បងស្រីបានបងប្អូនបាទបងខ្ញុំចង់ដឹងដោយសារតែម្សៅស៊ុបមាន់ឥឡូវយើងលក់ដាច់ច្រើនអញ្ចឹងខ្ញុំចង់ដឹងថានៅកន្លែងបងរវាង2 2ហ្នឹងលក់ដាច់មួយណាជាងបង ចាអូនអើយជាក់ស្ដែងអើយម្សៅស៊ុបមាន់គឺយើងទៅតែចេញមកតាមក្រោយចាបងលក់មុនដំបូងគឺម្សៅស៊ុបបន្លែគឺទទួលបានការគ្រប់គ្រងច្រើនព្រោះដោយសារអើយគឺជាបន្លែសុទ្ធហើយយកមានបន្ថែមចេញបន្ថែមអីអញ្ចឹងភ្ញៀវដែលគាត់ញ៉ាំរបៀបជាអាហារអើយសុខភាពគឺគាត់ជ្រើសរើសយកអើយម្សៅស៊ុបបន្លែ បាទបាទ ចាហើយបន្ទាប់មកគឺយើងក៏បានចេញជាម្សៅស៊ុបមាន់ចាម្សៅស៊ុបមាន់យើងរសជាតិរាងអើយឈ្ងុយដិតជាងបន្លែបន្តិចប៉ុន្តែយើងលក់ដាច់ដូចគ្នាសម្រាប់អើយភ្ញៀវដែលគាត់ញ៉ាំលក្ខណៈធម្មតា បាទអរគុណ បើនិយាយរួមទៅគឺយើងលក់ដាច់ដូចគ្នា បាទអរគុណបងមែនទែនតើដោយម្សៅស៊ុបមាន់នេះយើងចាំចេញមែនប៉ុន្តែនៅក្នុងនោះលើកញ្ចប់សបករបស់យើងយើងមានបញ្ជាក់ជាមួយនឹងវិញ្ញាបនបត្រទទួលស្គាល់ស្តង់ដារផលិតដោយហាឡាលបងប្អូនខ្មែរស្លាមគាត់អាចទទួលទានបានបងបាទហើយ certificate ស្តង់ដារដែលមាននៅលើសបកកញ្ចប់ដែលយើងធ្វើទៅតាមច្បាប់នៃការផលិត certificate នីមួយៗផងដែរបាទអញ្ចឹងមានទំនុកចិត្តខ្ពស់ក្នុងការលក់ដែរបងបាទ និយាយទៅពេញចិត្តនឹងលក់ទំនុកចិត្តលក់ទំនុកចិត្តលក់ហើយបងប្អូនអតិថិជនរបស់យើងប្រជាជនរបស់យើងគឺគាត់គ្រប់គ្រងច្រើនចាលក់ដាច់ខ្លាំងខ្លាំងហ្មង បាទអរគុណបងអឺមែនទែនទៅតើទៅមួយសបកកញ្ចប់ម្សៅស៊ុបមាន់យើងវិញតើបងយល់ឃើញបែបណាដែរបង ចាអូនចាឲ្យកាយយើងចេញដំបូងគឺយើងវេចខ្ចប់ធម្មតាចាបន្ទាប់មកយើងបានវេចខ្ចប់ជាអញ្ចេះគឺស្អាតអូនអើយពណ៌មានពណ៌ធម្មជាតិមានរូបអើយសាច់មានរូបអីទៅស្អាតចាចាទទួលយកបានស្អាត បាទបាទបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលនៅម្ដុំម្ដុំឈូកមាសនិយាយទៅចិត្តសាឈូកមាសហ្មងមិនបាច់ទៅណាឆ្ងាយបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកទិញពីអឺហាងបនបងស្រីផ្ទាល់តែម្ដងគឺនៅច្រកចូលផ្សារតែម្ដងណាបងបាទអញ្ចឹងក្រៅពីកន្លែងសម្រាប់អ្នកដែលគាត់ចង់ទិញអនឡាញអីបងក៏អាចតាក់ទងតាមណាបាន ចាអូនចាបើសិនជាគាត់ចង់កម្មង់អនឡាញខាងលីធានិន shop ក៏មានសេវាកម្មដឹកជញ្ជូនដែរអូនចាអឺយើងមាន page លីធានិន shop ចាហើយនៅ account Facebook របស់បងគឹមរដ្ឋាអូនចា បាទ ចា ចឹងបងប្អូនដែលថាអូនៅម្ដុំម្ដុំនេះដីហុយអីក៏អាចកំងទិញពីបងស្រីបានដែរអញ្ចឹងអាចនិយាយទៅ25ខែក្រុងបងស្រីមានដឹងជូន25ខែក្រុងអាចអញ្ជើញមកផ្ទាល់ក៏បានកំងតាមអនឡាញក៏បានដែរបាទអរគុណច្រើនបងចេះក្រោយជូនពោឲ្យបងលក់កាន់តែដាច់ដាច់ណាបងបាទបាទអរគុណបង